លោកបណ្ឌិតកឹមហៀងបង្ហើបពីកំហុស5យ៉ាងដែលតែងតែកើតមានឡើងចំពោះសហគ្រិនវ័យក្មេងកម្ពុជាលោកបណ្ឌិតកឹមហៀងដែលត្រូវបានគេស្គាល់ថាជាប្រធានក្រុមហ៊ុនខ្មែរ Real Estate និងល្បីឈ្មោះក្នុងវិស័យអចលនទ្រព្យយូរឆ្នាំនៅកម្ពុជាធ្លាប់បានចែករំលែកគន្លឹះក្នុងការបើកអាជីវកម្មដំបូងក៏ដូចជាបង្ហាញពីវិធីប្រែក្លាយខ្លួនជាអ្នកមានថាប្រសិនម្នាក់ធ្វើការ5ថ្ងៃក្នុងមួយសប្តាហ៍ហើយធ្វើការ8ម៉ោងក្នុងមួយថ្ងៃឈប់សម្រាករាល់ថ្ងៃសៅរ៍អាទិត្យនិងថ្ងៃបុណ្យទានផ្សេងទៀតនោះអ្នកនឹងមិនអាចខ្លាចជាអ្នកមានបានឡើយអ្នកអាចគ្រាន់តែនឹងមានប្រាក់សម្រាប់ចាយវាយប្រចាំថ្ងៃប៉ុន្តែអ្នកមិនមានប្រាក់ដែលគេហៅថាអ្នកមានទេយ៉ាងណាមិញដោយឈរនៅក្នុងវិស័យជំនួញយុគឆ្នាំនៅកម្ពុជាលោកបណ្ឌិតក៏បានមើលឃើញពីកំហុសឆ្គងដែលសហគ្រិនវ័យក្មេងកម្ពុជាតែងតែប្រព្រឹត្តនិងជាដើមហេតុនៃភាពបរាជ័យរបស់ពួកគេនៅក្នុងវិស័យជំនួញ1ឆាប់មានមោទនភាពពេកចំពោះលទ្ធផលពេលដំបូងជាការពិតណាស់សហគ្រិនវ័យក្មេងជាច្រើនតែមានមោទនភាពខ្លួនឯងខ្លាំងជ្រុលនៅពេលដែលខ្លួនទើបចាប់ផ្ដើមទទួលផលបន្តិចបន្តួចតាមលោកមនិតកឹមហៀងការឆាប់មានមោទនភាពពេកវានឹងធ្វើឲ្យយើងឆាប់ភ្លេចខ្លួនហើយដើរចូលទៅក្នុងរណ្ដៅនៃភាពបរាជ័យដោយឯង2បានជោគជ័យបន្តិចបន្តួចចាប់ផ្ដើមគិតផ្ដេសផ្ដាសវាជារឿងដែលតែងតែកើតមានឡើងក្នុងសង្គមកម្ពុជាអ្នកដែលមានប្រាក់តែងស្វែងរកការសប្បាយនៅខាងក្រៅច្រើនក៏ប៉ុន្តែសហគ្រិនថ្មីថ្មោងដែលទើបតែទទួលបានភាពជោគជ័យបន្តិចបន្តួចនិងដែលមិនទាន់ទាំងខ្លាចខ្លួនជាអ្នកជំនួញមែនទែនផងនោះក៏មានការត្រេកត្រអានិងផលដែលខ្លួនរកបានហួសហេតុពេកព្រោះប្រសិនបើមានការផ្លាំងផ្លាត់ណាមួយកើតឡើងនោះវាអាចនឹងនាំអ្នកជាពិសេសគឺអាជីវកម្មរបស់អ្នកប្រាជ័យដែលហេតុថាអ្នកបានល្បីឈ្មោះជាជនមិនល្អនៅក្នុងសង្គម3ចំណេះដឹងលើការគ្រប់គ្រងធនធានមនុស្សនៅមានកម្រិតមែនទែនទៅគ្មានស្ថាប័នឬអង្គភាពណាមួយដែលមិនចង់បានមនុស្សពូកែមកធ្វើការឲ្យខ្លួននោះទេតែកំហុសមួយដែលលោកបណ្ឌិតកឹមហៀងបានលើកឡើងនោះគឺការមិនជ្រើសរើសយកបុគ្គលិកដែលពូកែជាងខ្លួនមកធ្វើការប្រធានក្រុមហ៊ុនខ្មែររីអេស្តេតរូបនេះបានបញ្យល់ទៀតថាមេដឹកនាំដែលពូកែគឺជាមនុស្សដែលពូកែប្រាមនុស្សអាជីវកម្មរបស់អ្នកជោគជ័យវាមិនមែនអាស្រ័យលើអ្នកដែលជាម្ចាស់តែម្នាក់ឯងនោះទេតែវាគឺអាស្រ័យលើភាពប៉ិនប្រសប់របស់បុគ្គលិករបស់អ្នក4ចំណេះដឹងក្នុងការគ្រប់គ្រងហិរញ្ញវត្ថុនៅមានកម្រិតធ្វើអាជីវកម្មអ្វីដែលសំខាន់បំផុតនោះគឺការគ្រប់គ្រងហិរញ្ញវត្ថុប្រសិនបើមានការគ្រប់គ្រងបានត្រឹមត្រូវនិងមានក្បួនខ្នាតនោះអាជីវកម្មនឹងដើរបានស្រួលហើយមិនមានហានិភ័យខ្ពស់កំហុសភាគច្រើនរបស់សហគ្រិនគឺការមិនបានបែងចែកឲ្យបានច្បាស់លាស់រវាងប្រាក់របស់ក្រុមហ៊ុននិងប្រាក់ផ្ទាល់ខ្លួនលោកអុកញ៉ាបានបន្ថែមទៀតថាប្រសិនបើមិនចង់ឲ្យមានវិបត្តិហិរញ្ញវត្ថុនៅពេលក្រោយទេដាច់ខាតមិនត្រូវយកប្រាក់ក្រុមហ៊ុនមកចាយវាយលោកលំជាមួយនឹងចំណាយផ្ទាល់ខ្លួនឡើយ5ឆាប់បោះបង់ពេកទាំងការខិតខំនិងតស៊ូនៅមានកម្រិតដោយសារតែមិនអាចទ្រាំទ្របាននឹងអន្តរកាលដែលកើតមានឡើងនៅអំឡុងពេលអាជីវកម្មជួបវិបត្តិលោកអុកញ៉ាមនិតកឹមហៀងបានបញ្យល់ថាភាគច្រើននៃសហគ្រិនវ័យក្មេងគឺមានចិត្តអន្តរសាខ្លាំងចង់ជួបជ័យលឿនពេកពោលគឺចាប់ដើមថ្ងៃនេះចង់ជួបជ័យថ្ងៃស្អែកហើយនៅពេលដែលជួបវិបត្តិចាប់ដើមធ្វើការបោះបង់ដោយមិនបានធ្វើការក្រញ្ញានាលនិងខិតខំរើបម្រាស់ឲ្យអស់ពីលទ្ធភាពនោះទេ